នេះយើងមកមើលអឺបងកម្លាំងសមត្ថកិច្ចយើងខាងទាហានការពារព្រំដែនដែលគាត់មានប្រសាសន៍ថាកុំឲ្យថត live ឬក៏ share អីប្រេះក្នុងករណីដែលយើងកំពុងតែធ្វើសង្គ្រាមជាមួយខាងថៃបងមកឥឡូវមកសាស្ត្រដីគាត់បងឯងមកបាទ បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូមួយនេះខ្ញុំចង់មកនិយាយពាក់ព័ន្ធជាមួយនឹងបញ្ហាថ្មីថ្មីហ្នឹងដោយបងប្អូនយើងបានឃើញហើយបានឃើញនៅក្នុងបណ្ដាញសង្គម Facebook TikTok ក៏ក្រៅដែលបញ្ហាហ្នឹងកើតឡើងរវាងអឺកងទ័ពកម្ពុជាយើងហើយនិងប្រទេសជិតខាងនៅខាងព្រំដែនខាងព្រះវិហារហើយក៏ចូលរួមរំលែកទុក្ខសោកស្ដាយមែនទែនចំពោះការពលីរបស់យុទ្ធជនរបស់យើងប៉ុន្តែនៅក្នុងវីដេអូហ្នឹងគឺលើកឡើងបញ្ហាហ្នឹងគឺមិនមែនបញ្ហាគឺក៏ក្តៅខ្លាំងនៅលើបណ្ដាញ Facebook ក៏ដូចជា TikTok ហើយមេកំពុងតែភ្លៀងទៅបដាច់ក្របភ្លៀងមិញទេក៏ចេញមកថតនឹងយប់ដោយសារតែអូ Facebook អូ TikTok ទៅគឺអត់ផុតសោះពាក់ព័ន្ធជាមួយនឹងបញ្ហាអឺបងប្អូនយើងទាំងអស់គ្នាថតផុសពេញគឺទៅពេញ Facebook ពេញ TikTok តែម្ដងជាមួយនឹងការចល័តតបរបស់កងទ័ពយើងប្រាប់ខ្ញុំខ្ញុំឃើញថាវាមិនមែនជាការល្អទេដែលបងប្អូនយើងធ្វើការផុសបង្ហាញគឺថតផុសគ្រប់ទីកន្លែងគ្រាន់តែយើងចល័តតបភ្លាមគឺបងប្អូនយើងថតផុសខ្ញុំយល់ថាវាអត់ល្អទេសម្រាប់បញ្ហាហ្នឹងសម្រាប់រឿងមួយហ្នឹងព្រោះអីវាដូចជាការបង្ហាញសូមបង្ហាញទៅប្រទេសជិតខាងយើងដែលជាសត្រូវដែលជាគូទំនាស់ប្រទេសទំនាស់របស់យើងហ្នឹងឲ្យគេដឹងខ្ញុំបានស្រាវជ្រាវព័ត៌មានតាមដានព័ត៌មាននៅខាងប្រទេសជិតខាងយើងដែរតាក់ទងជាមួយនឹងការចល័តតបអីគ្រឿងសព្វាវុធនានាគឺអត់ឃើញមានប្រជាជនគេថតផុសថតបង្ហាញដូចយើងទេហើយចំណែកខាងយើងវិញគឺថតផុសបង្ហាញពេញទឹកពេញដីសំបីតែព័ត៌មានថៃក៏គេឃើញក៏ផ្អើលដល់គេដែរគេយកផុសវិញហ្នឹងពេលដែលយើងចល័តតបហើយនឹងគ្រឿងសព្វាវុធរបស់យើងហ្នឹងសារព័ត៌មានខាងប្រទេសគេក៏គេយកទៅផុសដែរថាយើងចល័តតបចេះមួយចុះពីរហើយដល់ឡែកទៅខាងប្រទេសគេវិញគឺគេបិទព័ត៌មានចិត្តឈឹងតាក់ទងនឹងការចល័តតបអញ្ចឹងក៏សូមចិត្តបងប្អូនទាំងអស់គ្នាថាបើអាចក៏កុំថតបង្ហោះកុំថតផុសអីព្រោះយើងជួយលាក់ការគ្នាទៅតាក់ទងជាមួយនឹងការចល័តតបឬក៏គ្រឿងសព្វាវុធអីហ្នឹងយើងលាក់បានក៏អាចលាក់ទៅតែបើចំពោះបញ្ហានៅព្រំដែនអាហ្នឹងអត់អីទេចំនួនគឺយើងអាច share ផុសបន្តឲ្យបានច្រើនដើម្បីឲ្យគេបានដឹងឮទៅកាន់ប្រទេសក្រៅឬទៅកាន់សកលទៅកាន់ពិភពលោកដោយសារអីមានការឈ្លានពានពីប្រទេសជិតខាងតែចំពោះចំណុចមួយដែលមិនគួរនោះគឺការចល័តតបហើយនឹងគ្រឿងសព្វាវុធគឺយើងបើអាចបងប្អូនទាំងអស់គ្នាកុំអីព្រោះឃើញច្រើនមែនតើនៅក្នុង Facebook TikTok គឺចាប់តាំងតែពីថ្ងៃមកគឺខ្ញុំអស់អត់ផុត TikTok របស់យើងគឺថតផុសថតផុសម្នាក់ម្នាក់មិនដឹងថាថតផុសចង់បានអីទេសូបង្ហាញទៅឲ្យគេទាំងអស់គឺយើងបង្ហាញឲ្យគេដឹងថាបញ្ហាមួយហ្នឹងគឺយើងចល័តតបទៅដល់គោលដៅព័ត៌មានថៃគឺចេញមកទាំងអស់ព័ត៌មានខាងប្រទេសថៃប្រទេសសៀមដែលជាគូចំនួនរបស់យើងហ្នឹងអញ្ចឹងបើសិនជាអាចទេក៏សូមបងប្អូនកាត់បន្ថយបានកាត់បន្ថយវាជាការល្អយើងជួយជាការសម្ងាត់របស់ទ័ពយើងទាំងអស់គ្នាពេលចុងក្រោយហ្នឹងក៏សូមរំលែកទុក្ខយ៉ាងក្រៀមក្រំទៅដល់គ្រួសារសពនិងសពរបស់យុវជនយើងដែលបានពលីនៅឯក្នុងហេតុការណ៍ព្រឹកមិញហ្នឹង បាទគឺបញ្ហានេះគឺគាត់ចង់និយាយពីការថត ព្រឹត្តិការណ៍មួយហ្នឹង ពីការចល័តតប ចង់ឲ្យកើត យើង មាន ជាប្រដ្ឋក៏យើងត្រូវតែយល់ដឹងបងប្អូនណាសូមអរគុណបងប្អូនដែលក៏បានចែករំលែកអញ្ចឹងយើងក៏ត្រូវ ដឹងខ្លួនឯងថារឿងសពសង្គ្រាមគឺជារឿងសម្ងាត់បើយើងបែកធ្លាយឲ្យគេដឹងគឺចាត់កាន់កសោយើងបានគឺវាងាយស្រួលក្នុងបែកលើយើងអញ្ចឹងណាសូមអរគុណណាបងប្អូនណាបាទសូមផ្ញើទុកជាព័ត៌មានយើងទាំងអស់គ្នាកុំឲ្យមានទូរស័ព្ទចាត់ថតផុសថតផុសអត់បានទេបងប្អូនណាបាទបងប្អូនយល់ទេបាទសូមអរគុណច្រើនបងប្អូនណាបាទ។